ឡូឡូអានេះបានវិលបាទផ្កាដាច់ទុយភ្នែកបងប្អូនបាទផ្កាស្ពៃព្រៃបងប្អូនមើលអូ my god អូបាទអរគុណផងដែរបាត់វីដេអូទៅនឹងសិនបាទ